សួស្តីអ្នកទាំងអស់គ្នាបន្ទាប់ពីយើងរៀនមេរៀនទី3ដែលនិយាយអំពីរបៀបជីកស្រះមុនពេលដាក់ត្រីចិញ្ចឹមនេះគឺយើងឈានចូលដល់មេរៀនទី4ដែលចំណុចទី1ដែលនិយាយអំពីការរៀបចំស្រះមុនពេលដាក់ត្រីចិញ្ចឹមតើហេតុអ្វីក៏យើងចាំបាច់រៀបចំស្រះមុនពេលដាក់ត្រីចិញ្ចឹមបើយើងយកត្រីទៅប្រឡែងតែម្ដងទៅវាអីគឺគេថាការរៀបចំស្រះមុនពេលដាក់ត្រីចិញ្ចឹមយើងវាមានផលប្រយោជន៍ច្រើនណាស់បាទមានផលប្រយោជន៍ច្រើនណាស់គឺមិនមែនយើងចេះតែយកត្រីទៅដល់ប្រឡែងទៅដល់ប្រឡែងតាមតែចិត្តឬក៏តាមតែយើងចង់បាននោះទេគឺមុននឹងដាក់ត្រីចិញ្ចឹមយើងត្រូវតែរៀបចំស្រះជាមុនតែឥឡូវនេះយើងចង់និយាយអំពីការរៀបចំស្រះចាស់មុនពេលដាក់ត្រីចិញ្ចឹមតើស្រះចាស់មុនពេលដាក់ត្រីចិញ្ចឹមយើងត្រូវធ្វើដូចម្តេចខ្លះបាទដូចម្តេចខ្លះបើអញ្ចឹងចំពោះស្រះចាស់វិញគឺចង់និយាយថាបូមទី1គឺយើងត្រូវបូមទឹកពង្រីងបាទយើងត្រូវបូមទឹកពង្រីងទី1គឺយើងត្រូវបូមទឹកពង្រីងស្រះឲ្យរីងទុកជាមុនសិនបាទងាយស្រួលឡើងយើងព្រេកកំបោបាទកាលណាស្រះទឹកយើងមានទឹកនៅយើងអត់បូមពង្រីងទេគឺយើងប្រឡែងត្រីទៅគឺប្រាជ័យបាទយើងមិនបានផលយើងមិនបានទទួលផលច្រើនទេហើយត្រូវតែចាំបាច់យើងត្រូវបូមទឹកទី1គឺយើងត្រូវបូមទឹកចេញបាទទី2គឺយើងត្រូវបើស្រះយើងមានភក់ឬក៏មានរបបជ្រៅនោះគឺយើងត្រូវស្ដារវាយកចេញបាទយើងត្រូវជញ្ជូនភក់នោះយកចេញដើម្បីទុកឲ្យវានៅត្រឹមតែ15សង់ទីម៉ែត្របានន័យថាមួយទឹកកន្លះបានហើយបាទមួយទឹកឬក៏ពីរទឹកបាទពេលនេះឯងយើងត្រូវបើព្រេកកំបោឬហៅថាបាយកំបោនោះដើម្បីសម្លាប់ពួកបាក់តេរីអាពួកបាក់តេរីដែលតូចតូចដែលវាបំផ្លាញត្រីយើងដែលវាបំផ្លាញត្រីយើងអញ្ចឹងចាំបាច់យើងត្រូវស្រះចាស់ចំពោះដែលស្រះចាស់យើងត្រូវបាយកំបោចំនួនពី5ទៅ10គីឡូក្នុង100ម៉ែក្រេបាទពេលដែលយើងបូមទឹករីងគឺយើងបូមយើងបាយទៅ5ទៅ10គីឡូក្នុង100ម៉ែក្រេរួចដល់យើងដាក់ជីធម្មជាតិក្រាលបាក់ស្រះបាទក្រាលបាក់ស្រះហ្នឹងហើយមួយអាទិត្យក្រោយមកទើបយើងប្រឡែងត្រីបានបាទប្រឡែងកូនត្រីបានពេលដែលយើងបញ្ចូលទឹកបាទខ្ញុំសូមនិយាយបកក្រោយបន្តិចវិញដោយសារពេលដែលយើងពេកកំបោររួចហើយហាលស្រះទុកវា2ទៅ3ថ្ងៃទើបយើងបញ្ចូលទឹកបាទបញ្ចូលទឹកគឺពេលបញ្ចូលទឹកយើងត្រូវដាក់តម្រងគឺបាទយើងចងស្បៃបាទយើងបង្ហូរយើងចងស្បៃចងស្បៃឲ្យប៉ងធំហើយយើងបង្ហូរទឹកចូលជៀសវាងត្រីកាចជៀសវាងត្រីអីដែលវាចូលមកក្នុងស្រះយើងបើអញ្ចឹងពេលដែលយើងចងស្បៃរួចគឺយើងត្រូវបង្ហូរចូលហើយយើងត្រូវក្រាលផ្លាស្ទិកបាទផ្លាស្ទិកពីក្រោមស្បៃហ្នឹងងាយស្រួលកុំឲ្យវាពេលតែទឹកវាហូរធ្លាក់មកវាពីទៅលើដីហ្នឹងវាធ្វើឲ្យដីហ្នឹងវាខោងធ្វើឲ្យដីហ្នឹងចេញជាអាជាតិល្អក់កកធ្វើឲ្យពិបាកក្នុងការចិញ្ចឹមត្រីរបស់យើងហើយធ្វើឲ្យវាបាក់មាត់ច្រាំងឬមាត់ស្រះយើងតែម្ដងមកអញ្ចឹងយើងត្រូវការផ្លាស្ទិកឬក្រណាត់តង់ដើម្បីឲ្យវាហូរទឹកហ្នឹងទៅតាមដំណើររបស់វាកុំឲ្យបាក់ជៀសវាងការបាក់ដីជៀសវាងការហូរច្រោះបន្ទាប់មកយើងត្រូវដាក់ជីបាទយើងដាក់ជីធម្មជាតិបាទដាក់ជីធម្មជាតិក្រាលបាក់ស្រះបាទរួចហើយយើងទុកឲ្យវាឲ្យបានមួយសប្តាហ៍ពេលដែលឃើញទឹកពណ៌បៃតងវាកាត់ប្លង់តុងទើបយើងដាក់កូនត្រីបញ្ចូលបាទជាបន្តទៀតយើងនិយាយអំពីការរៀបចំស្រះថ្មីវិញម្ដងបាទខុសគ្នាពីការរៀបចំស្រះចាស់ត្រង់កន្លែងថាខុសគ្នាមិនយើងខុសទៀតស្រះចាស់យើងអត់មានរបាប់ទេយើងអត់មានភក់ទេដូច្នេះយើងត្រូវការប្រើកំបោរច្រើនជាងនេះបាទដោយសារស្រះហ្នឹងវាថ្មីបាទដោយសារស្រះហ្នឹងថ្មីគឺយើងត្រូវក្នុង100ម៉ែការ៉េចំពោះស្រះថ្មីហ្នឹងយើងត្រូវប្រើកំបោរបាទយើងត្រូវប្រើកំបោរពី10ទៅ15គីឡូបាទក្នុង100ម៉ែការ៉េស្រះយើងហ្នឹងបាទជាយើងមិនគិតជាជំរៅទេយើងអត់គិតជាគីបទេយើងគិតជាការ៉េបាទក្នុងនេះយើងគិតជាការ៉េហើយមួយទៀតយើង
បន្ទាប់មកទៀតគឺយើងដាក់ជីលាមកសត្វបាទដាក់ជីលាមកសត្វអឺចំនួនក្នុងនោះវាមានបរិមាណដូចជាលាមកគោបាទដូចជាលាមកគោនោះយើងដាក់ក្នុង100ម៉ែការ៉េនោះពី60ទៅ80គីឡូក្រាមក្នុង100ម៉ែការ៉េហើយលាមកជ្រូកវិញគឺយើងដាក់ពី25ទៅ35បាទ35គីឡូក្រាមក្នុង100ម៉ែការ៉េចំពោះលាមកមាន់វិញគឺយើងដាក់តិចជាងលាមកជ្រូកទៀតបាទគឺយើងដាក់ពី10ទៅ15គីឡូក្នុង100ម៉ែការ៉េដែរបាទហើយបន្ទាប់មកទៀតយើងចង់និយាយពីផលប្រយោជន៍នៃការប្រើកំបោរវិញបាទកំបោរវាសារៈសំខាន់ណាស់បាទប្រយោជន៍មានប្រយោជន៍ខ្លាំងណាស់បាទចំពោះខ្សះដែលយើងចិញ្ចឹមត្រីរបស់យើងនេះគឺបើកាលណាយើងអត់ដាក់ព្រៃកំបោរទេមុននឹងពេលចិញ្ចឹមត្រីយើងមិនបូមពង្រីងទេមិនថាស្រះចាស់ឬស្រះថ្មីទេយើងត្រូវតែពង្រីងហើយយើងត្រូវតែបាយកំបោរបាទចំពោះការបាយកំបោរនេះវាមានប្រយោជន៍ដូចជាបាទវាជួយបើកាត់បន្ថយបាទនៅជាតិអាស៊ីតបាទជាតិអាស៊ីតដែលមានក្នុងស្រះយើងហើយទី2ទៀតគឺវាជួយកម្ចាត់អពួកបាក់តេរីពួកអាសត្វល្អិតដែលបំផ្លាញកូនត្រីយើងដែរហើយទី3ទៀតគឺវាជួយបាទវាជួយធ្វើឲ្យទឹកយើងនឹងស្រះយើងនឹងថ្លាបាទព្រោះកំបោរវាជាទូទៅកាលណាយើងបាយហើយហ្នឹងពេលដែលយើងដាក់ទឹកក្នុងចានឬក៏ដាក់ទឹកឯណាឃើញថាវាកាត់ថ្លាភ្លាមបាទហើយទី4ទៀតគឺវាធ្វើឲ្យត្រីយើងវាអត់មានជំងឺធ្វើឲ្យត្រីយើងធំធាត់លូតលាស់បានលឿនបាទលូតលាស់បានលឿនក្នុងការដែលយើងបាយកំបោរហ្នឹងគឺវាមានបានផលប្រយោជន៍ជាច្រើនយ៉ាងដូចនេះហើយបើនិយាយអំពីការបញ្ចូលទឹកវិញបាទការបញ្ចូលទឹកវិញគឺដំបូងយើងត្រូវតែបញ្ចូលទឹកវា1/3នៃជំរងស្រះបាទគឺមុននឹងយើងធ្វើអាដែងផ្សំពីអារុក្ខជាតិបៃតងពីអារុក្ខជាតិបៃតងដូចជាជីមិញអាដែងសំទោដោយអាជីបៃតងដូចជាទៀងខែតហ្នឹងបាទក្នុង100ម៉ែការ៉េយើងដាក់20ទៅ30គីឡូបាទហើយយើងត្រូវបញ្ចូលទឹកបាទពេលបញ្ចូលទឹកហ្នឹងគឺយើងមិនមែនបញ្ចូលដាក់ភ្លាមយកពេញតែម្ដងទេបាទយើងចូលរបៀបដូចស្រះចាស់ដែរគឺយើងចងស្បៃយើងឲ្យយើងក្រាលផ្លាស្ទិកដូចគ្នាហើយយើងបញ្ចូល1/3នៃស្រះបាទ1/3នៃស្រះបាទន័យថាយើងធ្វើទឹកឲ្យពណ៌បៃតងសិនរួចហើយតាមយើងយកកូនត្រីប្រឡែងយើងបានបញ្ចូលទឹកឲ្យស្រេចតែម្ដងបាទដូច្នេះមេរៀនស្ដីអំពីការរៀបចំស្រះមុនពេលដាក់ត្រីចិញ្ចឹមនៅថ្ងៃនេះយើងសន្មតថាបញ្ចប់សូមអរគុណអ្នកទាំងអស់គ្នាដែលបានយកចិត្តទុកដាក់សិក្សាមេរៀននៅថ្ងៃនេះយើងនឹងជួបគ្នាបន្តទៀតនៅមេរៀនបន្តទៀតសូមអរគុណសូមជម្រាបលា